ហើយយើងអាចលើកលក្ខឲ្យវាសុខណាបងប្អូនអញ្ចឹងហ្នឹងគឺវាសុខហើយចាំបងប្អូនឥឡូវយើងធ្វើការដាក់ជាមួយនឹងគ្រឿងក្រៅចូលណាដាក់ជាមួយនឹងគ្រឿងក្រៅចូលនេះម្សៅស៊ុបខ្ញុំប្រើជាមួយនឹងពីស្លាបព្រាបាយហើយស្ករមួយស្លាបព្រាហើយប៊ីចេងជិតមួយស្លាបព្រាដែរអញ្ចឹងឥឡូវយើងដាក់ចូលតាមតោះហើយយើងមានរសជាតិតែជាមួយតាមដែរណា ចាំបងប្អូនទាំងអស់គ្នាឥឡូវនេះសម្លកកូរគ្រឿងបែបជនបទរបស់ស្វាយរៀងបងប្អូនចា៎អូខេចាំបងប្អូនទាំងអស់គ្នាឥឡូវនេះសម្លកកូរគ្រឿងរបស់ចាំបងប្អូនជួយគាត់ហើយបងប្អូនឃើញទេគាត់ជួយឆ្នាំតានហើយយើងពីរសជាតិពេញបងប្អូនណារសជាតិពេញគឺឆ្ងាញ់ខ្លាំងមែនតើចង់ឲ្យបងប្អូនទាំងអស់គ្នាសាកដល់ហើយពិតជារសជាតិអស់ចាស់ណាស់មែនទេ ចាំបងប្អូនទាំងអស់គ្នាឥឡូវនេះសម្លកកូរស្តៀងយើងបានឆ្អិនរួចរាល់ហើយណាឆ្អិនរួចរាល់ហើយខ្ញុំជូនបងប្អូនមើលទាំងអស់គ្នាហើយសម្រាប់សម្លកូរស្តៀងមួយឆ្នាំនេះគឺសម្រាប់អ្នកស្វាយរៀងជាសម្លប្រចាំខេត្តណាបងប្អូនណាហើយចាំបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនចង់ឃើញមុខម្ហូបថ្មីប្លែករបស់ខ្ញុំខុកខ្ញុំក៏បងប្អូនកុំភ្លេច subscribe ណាកុំភ្លេច subscribe